បាទ OK សួស្តីមុនយើងនេះពី10ក្អីពី10ក្អីគៀងឲ្យស្អាតបងប្អូនណាបាទគៀងថ្មីថ្មីទឹកថ្នាំរួចបាទទឹកថ្នាំរួចមួយជុំឈៀក22ពុនផ្លូវ24បាទហ្នឹងហើយទឹកថ្នាំស្អាតមួយជុំបងប្អូនណាបាទទឹកថ្នាំស្អាតមួយជុំគឺឃើញជាក់ស្ដែងហ្នឹងបងប្អូនយើងបាទទឹកថ្នាំស្អាតមួយជុំកង់ផ្កាច័ន្ទបាទកង់ថ្មីថ្មីបាទខ្ចីវក់តែម្ដងបងប្អូនណាបាទខ្ចីវក់តែម្ដងណាឃើញជាក់ស្ដែងឥឡូវយើងមកមើលរៀងបាទជាមួយនឹងសំយ៉ងយើងមកជុំសិនហ្នឹងបងណាបាទមើលមកជុំសិនបាទរៀងស្អាតប៉ុណ្ណាហើយចាំយើងទៅឆែកឆេក្លុកកលៀនបាទផ្នែកខាងក្នុងម្ដងឥឡូវយើងមើលមកជុំសិនបាទឡានស្អាតបងប្អូនណាបាទឡានស្អាតទឹកថ្នាំហើយស្ទើរតែទួចមេស្ទើរតែទួចម៉ាស៊ីនបបលេខស្អាតបាទនៅតែតែយកប្រើតែម្ដងកង់ស្ទើរតែមួយគ្រាប់ទេបងប្អូនណាបាទកង់ស្ទើរតែមួយគ្រាប់ទេហ្នឹងហើយឃើញជាក់ស្ដែងបាទណែបងប្អូនយើងក្នុងក្នុងអត់បានសម្អាតទេបងប្អូនណាបាទសម្អាតឲ្យខ្ចីញញតែម្ដងបាទកៅអីគ្រប់បាទកៅអីគ្រប់បងប្អូនណាបាទកៅអីគ្រប់ហ្នឹងហើយបងប្អូនយើងសាច់ដែកមកជុំបានក្រមវារៀងល្ងិតល្ងិតសាច់ដែកបាទតែត្រប់ភ្លើងទេសាច់ដែកហ្នឹងហើយសាច់ដែកដែលត្រប់ភ្លើងប៉ុណ្ណាបាទសាច់ដែកស្អាតតែម្ដងបាទជាមួយនឹងឡានរបស់យើងនេះបាទកែងស្អាតបាទនេះកែងបាទកែងស្អាតបងប្អូនណាបាទកែងស្អាតបាទកែងគ្រប់បាទកែងគ្រប់កែងកាមញ៉ៃបាទហើយចង់បានអាចតាក់តងបានតែដែលត្រូវភ្លើងទេធានាជូនបាទបាទមេស្ទើរតែទួចហ្នឹងហើយបងប្អូនចៅអារម្មណ៍នេះអាចចង់តាក់ទងបានណាហ្នឹងហើយតពីកៅអីធានាម៉ាស៊ីនបបលេខស្អាតនៅយកទៅប្រើតែម្ដងបងយើងបាទ12កៅអីនេះបាទយកទៅប្រើតែម្ដងចង់បានអាចតាក់ទងបានបងប្អូនអរគុណ។